រកឃើញវិធីបំលែងធម្មពលអកិសនីឲ្យយន្តហោះយោងតាមប្រភពពីគេហទំព័រ yankodesign.com អ្នកឌីហ្សាញទទួលបានពានរង្វាន់ជនជាតិប៉ូឡូញលោក Michael Bonikowski ជឿជាក់ថាការកកិតរវាងយន្តហោះនិងបរិយាកាសស្រទាប់លើនៃផែនដី Stratosphere អាចជាប្រភពធម្មពលស្អាតដែលយន្តហោះនឹងទាញយកមកប្រើដើម្បីកាត់បន្ថយការបញ្ចេញសំណល់អូស្ម័នកាបូនឌីអុកស៊ីតផ្សែងយន្តហោះដែលហោះខ្ពស់ក្នុងបរិយាកាសស្រទាប់លើ Stratosphere នៅតែស្ថិតនៅលើមេឃយ៉ាងវែងអន្លាយមិនរសាត់ទៅណាភ្លាមភ្លាមនោះទេនេះវាខុសពីផ្សែងរថយន្តម៉ូតូបើកបរនៅលើដីដែលរសាត់ទៅតាមខ្យល់ហាត់បាត់តែម្ដងមូលហេតុគឺដោយសារតែក្នុងបរិយាកាសស្រទាប់លើ Stratosphere ខ្យល់មិនធ្វើចលនាបក់ផាត់ចុះឡើងដែលនាំឲ្យខូចទ្រង់ទ្រាយផ្សែងចេញពីកន្ទុយយន្តហោះនោះទេកត្តានេះបង្កើតបានជាកម្លាំងកកិតក្នុងបរិមាណធំធេងនៅពេលដែលយន្តហោះហោះក្នុងល្បឿនលឿនហោះកាត់សមាសភាពខ្យល់ដែលគ្មានចលនាគំរូ design យន្តហោះ It's One មានរូបរាងដូចជាយន្តហោះដទៃទៀតដែរលើកលែងតែវត្តមាននៃម៉ាស៊ីនភ្លើងខ្នាតមហាតូចសម្រាប់បំលែងការកកិតឲ្យទៅជាចរន្តអគ្គិសនីម៉ាស៊ីនភ្លើងទាំងនេះទាញយកធម្មពលមេកានិចហើយបំលែងឲ្យទៅជាធម្មពលអគ្គិសនីរបៀបដូចជាបន្ទះសូឡាដែលបំលែងពន្លឺព្រះអាទិត្យឲ្យទៅជាធម្មពលអគ្គិសនីដែរតែវាខុសគ្នាត្រង់ថាវាត្រូវការឲ្យមានចលនាបំលាស់ទីរបស់យន្តហោះនៅក្នុងល្បឿនលឿននៅពេលដែលយន្តហោះ Is One ហោះក្នុងស្រទាប់ខ្យល់ផ្នែកខាងលើការរុលត្បល់ឆ្លងកាត់ខ្យល់របស់វាបង្កើតបានជាការកកិតនិងរំញ័រដែលម៉ាស៊ីនភ្លើងខ្នាតមហាតូចនឹងចាប់យកយ៉ាងមានប្រសិទ្ធភាពហើយបំលែងការកកិតនិងរំញ័រឲ្យទៅជាធម្មពលស្ទុកនៅក្នុងអាគុយសម្រាប់ប្រើនៅក្នុងការហោះហើរយន្តហោះ Is One ថែរក្សាបរិស្ថានបានល្អជាងយន្តហោះធម្មតាដែលប្រើឥន្ធនៈយន្តហោះប្រភេទអុកតានខ្ពស់ហើយវាក៏អាចទាញយកធម្មពលដែលកកើតឡើងវិញនៅពេលដែលវាហោះដែលធ្វើឲ្យវាកាន់តែមានប្រសិទ្ធភាពចំពោះវិធានការកាត់បន្ថយការបញ្ចេញឧស្ម័នកាបូនរបស់ពិភពលោក